សូមជូនអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការអន្តរជាតិនៅកម្ពុជាភាគទី7តបណ្ដាលឲ្យខ្មែរសម្លាប់ខ្មែរគ្នាឯងយ៉ាងព្រៃផ្សៃយ៉ាងនេះជាពិសេសក្នុងនាមស័ក្តិសិទ្ធិប្រវត្តិសាស្ត្រខ្ញុំសូមឲ្យចៅក្រមធ្វើជាអ្នកអប់រំជាហ្វ្រាំងនិងជាឆ្នាំផ្សះផ្សាដំបៅខ្មែរគំនុំខ្មែរខ្ញុំក៏សូមឲ្យចៅក្រមចេញលិខិតបញ្ជាក់ថាសម្ដេចនរោត្តមសីហនុនិងប៉ុលពតអៀងសារីខៀវសំផនជាចុងចោតជាអ្នកដឹកនាំកម្ពុជានិងជាម្ចាស់ថ្ងៃ17មេសា1975អត់មានទោសពីបទប្រល័យពូជសាសន៍ខ្មែរអស់3លានអ្នកដោយពាក្យចោតនោះទេហើយបំបែពាក្យចោតឲ្យទៅដើមចោតទទួលខុសត្រូវចំពោះមុខច្បាប់អន្តរជាតិវិញជាពិសេសខ្ញុំសូមអំពាវនាវដល់លោកអ្នកបងប្អូនកូនក្មួយនៅក្នុងទំព័រ Facebook ទាំងអស់សូមជួយប្រកាសសូមជួយផ្សាយឲ្យតុលាការនៅអង្គស្នូលបិទហើយដោះលែងលោកនួនជានិងលោកឃឿនសំផនពីព្រោះដឹងហើយថាលោកឃឿនសំផនអត់មានទោសក្នុងរឿងប្រល័យពូជសាសន៍ទេតែលោកនួនជាមិនមែនជាអ្នកដឹកនាំកម្ពុជាទេហើយក៏មិនមែនថ្នាក់ភូមិភាគដែលត្រូវចាប់សួរចម្លើយនោះដែរឥឡូវលោកសូថាចាប់សួរចម្លើយភូមិភាគនិរដីដូចជាមេមត់អោអានជាដើមបើចាប់តែភូមិភាគតាមុខឬភូមិភាគនិរដីតែមួយប៉ុណ្ណឹងมันអាចរងយុត្តិធម៌ឃើញទេពីព្រោះអ្នកពាក់ព័ន្ធក្នុងរឿងសម្លាប់ខ្មែរមាន3ភូមិភាគដូច្នេះបើចាប់ភូមិភាគតាមុខត្រូវចាប់ភូមិភាគបូព៌ាផងត្រូវចាប់ភូមិភាគបដាផងតែបើមិនចាប់ភូមិភាគបូព៌ានិងភូមិភាគអដរទេភូមិភាគតាមុខក៏មិនបាច់ចាប់ដែរពីព្រោះតុលាការអង្គស្នួលអស់កិច្ចការហើយតុលាការអង្គស្នួលមានកិច្ចការចំពោះតែការចាប់អ្នកដឹកនាំកម្ពុជាតែប៉ុណ្ណោះឥឡូវអ្នកដឹកនាំកម្ពុជាអត់មានទោសទេដូច្នេះកិច្ចការភូមិភាគមិនមែនជាកិច្ចការរបស់តុលាការអង្គស្នួលទេតែត្រូវវេឬផ្ទេរទៅឲ្យតុលាការអន្តរជាតិនៅទីក្រុងឡាអេវិញ7បង្កើតតុលាការហើយទើបរកចងចោតជាក្រោយជាការមិនត្រឹមត្រូវធ្វើច្បាប់អគតិខាត់ពេល4-10ឆ្នាំទើបបង្កើតតុលាការបង្កើតតុលាការបានហើយទើបដើររោគដើមចោតឬដើមបណ្ដឹងតាមពិតពួកដើមបណ្ដឹងស្រែកប្តឹងពិភពលោកថាប៉ុលពតអៀងសារីឃឿនសំផនប្រល័យពូជសាសន៍ខ្មែរអស់3លានអ្នករួចទៅហើយចាំដើររោគដើមបណ្ដឹងសពនិមិត្តយកមកនិយាយរឿងទល់ខ្លួននាំខាត់ពេលខាត់កាក់ធ្វើអីព្រោះគ្រូសាញាតិមិត្តបងប្អូននៅក្នុងចំណោម3លានអ្នកលោកអស់ហើយមិនបាច់បំភ្លឺទេទុកឲ្យដើមចោតពិតប្រកបបំភ្លឺតុលាការវិញត្រឹមត្រូវជាងភ្លឺជាងច្បាស់ជាងចុះអ្នកណាជាដើមចោតពិតប្រកបគឺម្ចាស់ទីធ្នូ1978និងម្ចាស់7មករា1979ព្រមទាំងកងទ័ពយួននិងពួកអាយ៉ងយួនដូចជាហេងសំរិនជាស៊ីមហ៊ុនសែននិងប៉ែនសុវណ្ណជាដើមឡាក់តែតុលាការមិនហៅដើមបណ្ដឹងទឹកប្រកាសទាំងអស់នេះមកសួរនាំទេដោយសារអីគ្មានអីក្រៅពីជួយលាក់កេតកោនិងអ្នកនៅពីក្រោយកេតកម្មកម្ពុជានោះទេអញ្ចឹងហើយបានខ្ញុំថាមិនត្រឹមត្រូវទេនោះ8ការហៅសាក់សីសពនិមិត្តឲ្យមកបំភ្លឺជាការមិនត្រឹមត្រូវយើងត្រូវការឲ្យតុលាការអន្តរជាតិនាំខ្លួនកេតកោនិងអ្នកនៅពីក្រោយកេតកម្មកម្ពុជាពីឆ្នាំ1975-79 3លានអ្នកយកមកកាត់ទោសរោគយុត្តិធម៌ជាធម្មតាតុលាការត្រូវហៅដើមចោតចុងចោតនិងសាក់សីមកជំនុំកាត់ក្តីតែតុលាការហៅតែចុងចោតមិនហៅដើមចោតពិតប្រាកដហៅតែដើមចោតសពនិមិត្តតុលាការមិនហៅសាក់សីប្រវត្តិសាស្ត្រហៅតែសាក់សីសពនិមិត្តឲ្យមកនិយាយតែរឿងគ្រួសារផ្ទាល់ខ្លួនដូចជាថាគេបង្អត់បាយខ្ញុំគេធ្វើបាបខ្ញុំរំលោភបងប្អូនកូនចៅនិងសម្លាប់គ្រួសារឪពុកម្ដាយខ្ញុំអីអីជាដើមនេះសុទ្ធតែជាបញ្ហាខ្មែរនិងខ្មែរក្នុងគ្រួសារខ្មែរ
ប
ើគេយកប្រាក់ម្នាក់ម្នាក់កាលនោះធ្វើការមួយខែបានប្រមាណរៀលស្រុកទេខ្ទេចខ្ទមមិនគិតទៅគិតរឿងថ្មពីរបីដុំបានប្រយោជន៍អីយើងត្រូវការការពាររឿងអាក្រក់សម័យយើងកុំឲ្យកើតឡើងដល់កូនចៅជំនាន់ក្រោយក្រោយទៀតចុះបើរវល់តែទៀនទាយកចម្លាក់ថ្មអនុសាវរីយ៍ពីរបីដុំជាសំណងជំងឺចិត្តមកជួយការពារអីកើតណាស់ហើយយើងខ្មែរពីខ្លួនជន់រងគ្រោះផ្ទាល់បាត់ត្រូវការយកក្រុមណាធ្វើតំណាងរបស់ខ្លួនទេយើងអត់ត្រូវការឲ្យក្រុមណាយកកម្ពុជាធ្វើកូនបំណុលជំងឺចិត្តទេតែយើងត្រូវការរោគយុទ្ធធម៌គ្មានអ្នកណាឈ្នះអ្នកណាគ្មានអ្នកណាចាញ់អ្នកណាគ្មានអ្នកណាសងអ្នកណាទេម្យ៉ាងទៀតយើងត្រូវការឯករាជ្យសន្តិភាពអព្យាក្រឹតនិងបូរណភាពទឹកដីពេញលេញដូច្នេះត្រូវបិទទំព័រជនរងគ្រោះទាសំណងជំងឺចិត្តសពនិមិត្តកំពេចកំពុកកំភ្លុកកំផ្លែងគ្មាននៃគ្មានខ្លឹមសារអីនេះត្រឹមតែចុះចាំដល់ពេលយើងអនុវត្តត្រឹមត្រង់តាមកិច្ចព្រមព្រៀងប៉ារីសមានតុលាការជាតិមួយត្រឹមត្រូវហើយសឹមគិតគូចុះមិនខាត់ទេ10អំពីថារបបកម្ពុជាប្រជាធិបតេយ្យបង្ខំឲ្យរៀបការជាការមិនត្រឹមត្រូវមកថារបបមួយធ្វើខុសត្រូវយ៉ាងនេះយ៉ាងនោះនោះត្រូវពិនិត្យមើលតាំងពីច្បាប់តាំងពីការប្រព្រឹត្តតាំងពីលើដល់ក្រោមបើឃើញច្បាប់ប្រាប់ឲ្យធ្វើអញ្ចឹងថ្នាក់លើធ្វើអញ្ចឹងថ្នាក់ក្រោមធ្វើអញ្ចឹងថ្នាក់កណ្ដាលក៏ធ្វើអញ្ចឹងដែរនោះទៅឈ្មោះថារបបមួយនោះពិតប្រាកដមែនព្រោះបានរៀបចំធ្វើតាំងពីលើដល់ក្រោមតែបើគ្មានច្បាប់ប្រាប់ឲ្យធ្វើឃើញធ្វើតែខ្លះខ្លះកញ្ចិតកញ្ចប់មិនទូទៅទេនោះនោះឈ្មោះថាមិនមែនជាការរៀបចំធ្វើទេមិនមែនជារបបទេហើយក៏មិនមែនជារបបសង្គមមួយដែរនេះខ្ញុំមិនកាន់ជើងរបៀបរបបសង្គមណាទេតែខ្ញុំប្រាប់ក្មេងៗចំនួនក្រោយឲ្យចេះមើលអ្វីនៅក្នុងអ្វីប៉ុណ្ណោះអនិច្ចាវាសនាអកុសលប្រទេសយើងត្រូវបែកបាក់គ្នាជាពីរខ្ញុំនៅខាងអ្នកប្រិយមកីតាំងពីដើមដល់ចុងខ្ញុំស្ដាប់វិទ្យុស្ដាប់ការប្រជុំរៀនសូត្រខ្ញុំអានទស្សនាវដ្ដីអានសារព័ត៌មាននិងឃើញការរៀបការនៅជិតខាងខ្លួនខ្ញុំខ្ញុំឃើញមិត្តកំឡោះកំពុងសោមរៀបការជាមួយមិត្តក្រុមមុំកំពុងសោខ្ញុំឃើញមិត្តកំឡោះកំពុងសោមរៀបការជាមួយមិត្តក្រុមមុំស្រែអំបិលខ្ញុំឃើញមិត្តកំឡោះកំពុងសោមរៀបការជាមួយមិត្តក្រុមមុំស្រុកកំពង់ត្រាចខ្ញុំឃើញខ្ញុំដឹងមិត្តកំឡោះផ្លូវដែកថ្មីរៀបការជាមួយមិត្តក្រុមមុំផ្លូវដែកថ្មីនោះដែរជួនកាលខ្ញុំលីកន្ទែលខ្នើយមុងភួយទៅជួយរៀបបន្ទប់ឲ្យឡើងទៅឋានព្រះអិនទៀតផងដូច្នេះខ្ញុំដឹងច្រើនគូសំក្រិនបើដែររឿងរៀបការកាលនោះជាទូទៅច្បាប់កំណត់ឲ្យមិត្តប្រុសអាយុ25ឆ្នាំមិត្តស្រីអាយុ22ឆ្នាំត្រូវគ្រប់ការអាចរៀបការគ្នាជាប្តីប្រពន្ធបានមិត្តប្រុសស្រីអាចនិយាយទាក់ទងគ្នាម្ដងបាន3នាក់ប្រុស2ស្រី1ឬប្រុស1ស្រី2ក៏បានតែហាមមិនឲ្យទាក់ទងគ្នាមួយទល់មួយនិយាយត្រូវរើគ្នាហើយសម័យខ្លួនទាំងពីរត្រូវតាក់ទងរៀបការទៅចៅវាយនាយរៀងរៀងខ្លួនទើបចៅវាយនាយទាំងពីរខាងកាត់រៀបចំផ្សំផ្គុំជាសុរេចដល់ត្រង់នេះខ្ញុំរកមិនឃើញត្រង់ណាដែលថាបង្ខំឲ្យរៀបការនោះសោះសូមសួរសមមិត្តគៀវសំផន់និងសមមិត្តហ៊ុនសែនដែលបានរៀបការក្នុងចន្លោះពីឆ្នាំ1979ទៅមើលតើអ្នកណាបង្ខំគាត់នេះមិនមែនខ្ញុំមិនជឿថាមានគេបង្ខំនោះទេគឺដោយប្រយោលខ្ញុំជឿថាពិតជាមានការបង្ខំឲ្យរៀបការពិតប្រាកដមែនដោយសមមិត្តកុយធួនឬសមមិត្តកម្មាភិបាលក្បត់តកក្បត់ច្បាប់អាងតំណែងអាងអំណាចផ្សេងផ្សេងទៀតចាប់មិត្តស្រីរំលោភហៅមិត្តស្រីទៅរំលោភឬក៏នៅមានតោ